ជនជាតិឡាវម្នាក់ករណីជួញដូរគ្រឿងញៀន1គីឡូក្រាម ជនជាតិឡាវម្នាក់ត្រូវបានកម្លាំងការិយាល័យប្រឆាំងគ្រឿងញៀនឃាត់ខ្លួនបានកាលពីថ្ងៃទី2ខែវិច្ឃិកាម្សិលមិញនៅចំណុចភូមិបកកលាន់ឃុំបកកលាន់ស្រុកវនសៃក្រោយពីរកឃើញគ្រឿងញៀនទម្ងន់រហូតដល់ទៅ1គីឡូក្រាម ជនសង្ស័យរូបនេះត្រូវបានគេដឹងថាមានឈ្មោះស៊ីតវីភេទប្រុសអាយុ38ឆ្នាំមានទីលំនៅនៅភូមិបាក់គៀតឃុំខីណាស្រុកមឿងឃូងខេត្តចំប៉ាសាក់នៃប្រទេសឡាវក្នុងពេលចាប់ឃាត់ខ្លួនសមត្ថកិច្ចដកហូតបានវត្ថុតាងមួយចំនួនដូចជាគ្រឿងញៀនប្រភេទមេតាមហ្វេតាមីនឬក៏យើងហៅថាម៉ាតកកបាទចំនួន1ថងធំមានទម្ងន់1គីឡូក្រាមបាទច្រើនណាស់កញ្ញារាំងសីហើយរជនតាកូម៉ាគ្មានស្លាកលេខចំនួន1គ្រឿងនិងម៉ូតូ1គ្រឿង បច្ចុប្បន្នជនសង្ស័យត្រូវបានចាប់ឃាត់ខ្លួននៅឯស្នងការដ្ឋាននគរបាលខេត្តរតនគិរីដើម្បីបំពេញសំណុំរឿងបញ្ជូនទៅកាន់តុលាការ